បាទជំរាបសួរបងប្អូនបាទឥឡូវនេះក្រាស់យានឋានរឿនមាន update ឲ្យឡានបញ្ឆេះបានបាទ auto ចុច tele បញ្ឆេះបានណាបាទវិជាឲ្យបញ្ឆេះពីចង្ងាយហ្មងបងប្អូនណាហ្នឹងហើយចឹងបើបងប្អូនចតទុកចោលឯងចង់អឺបញ្ឆេះឡានទីគេថា auto គេថា remote engine starter ហ្នឹងហើយយើងមាន update បាទឥឡូវខ្ញុំកំពុងតែធ្វើហើយហើយបាទឥឡូវបងប្អូនអញ្ជើញមើលបាទពេលបើកសោបាទនេះខ្ញុំធ្វើខ្ញុំរៀបចំឲ្យពេលបើកសោនិងបញ្ឆេះពេលបើកសោវាលោតសុំផ្លូវដើម្បីជាសញ្ញាថាយើងបានបើកសោហើយហើយស្លអក្សរ A គឺតំណាងឲ្យ auto engine start ហើយហ្នឹងគឺ auto បញ្ឆេះបាទអញ្ចឹង remote បញ្ឆេះបាទអានេះគឺបើកសោបាទអញ្ចឹងខ្ញុំចែកដាច់ពីគ្នាបាទអញ្ចឹងបងប្អូនចាំមើលណាបាទនៅក្រាស់យានដ្ឋានរឿនមានធ្វើបានឥឡូវធ្វើបានគ្រប់ម៉ាកគ្រប់សេរីសម្រាប់ Toyota Lexus បាទបាទ Toyota Lexus ជាពិសេសគឺបោះ hybrid ទាំងហ្មងបាទជាពិសេសគឺ Prius Prius 04និង09 010 015អីហ្នឹងធ្វើបានបាទ Lexus HS CT អីធ្វើបានបន្តបន្តជាបន្តបន្ទាប់តែឥឡូវហ្នឹងខ្ញុំកំពុងតែធ្វើ Prius 010បាទអញ្ចឹងអញ្ជើញអញ្ជើញមើលបងប្អូនណាបាទនេះគឺយើងបើកសោបាទបើកសោហើយបាទនេះយើងបញ្ឆេះបាទតែប៉ុណ្ណឹងបញ្ឆេះបងប្អូនឃើញទេបាទបាទនេះកំពុងតែបញ្ឆេះបាទឃើញទេបងប្អូនបាទនេះពីនេះនេះបាទអានេះយើងធ្វើអឺតឡើងឲ្យវាបញ្ឆេះមានសញ្ញាសុំផ្លូវជាសញ្ញាអឺសុំផ្លូវហ្នឹងយើងអត់យកក៏បានដែរយើងមិនបាច់ដាក់ក៏បានដែរបងប្អូនណាបាទចានេះគឺឡានឆេះហើយបាទបងប្អូនណាតែបើសិនជាវិទ្យុអីមានដើរទាំងអស់បាទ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 នេះសិនជាវិទ្យុអីមានទាំងអស់បាទនេះបတ်ចម្រៀងបាទបាទអញ្ចឹងបងប្អូនចាំមើលបាទនេះខ្ញុំប្លុតវិញបាទបាទចាំមើលខ្ញុំប្លុតវិញបាទនេះបាត់ហើយបាទអានេះខ្ញុំបាត់សោហើយបាទនេះសភាពធម្មតាគេចឹងបងប្អូនបាទបងប្អូនមើលបាត់អស់ហើយបាទសិនជាក់អីអីក៏អស់ដែរបាទលោសោបែបហ្នឹងទេបាទអញ្ចឹងឥឡូវខ្ញុំបញ្ឆេះឲ្យបងប្អូនមើលម្ដងទៀតណាណែនេះនេះអានេះនេះយើងចុចបាទបាទចុចចលេបាទចុចអក្សរ B បាទនេះខ្ញុំចុចអក្សរ B ហើយបាទអក្សរ B ហើយបាទពេញលោតសំផ្លូវទេបងប្អូនបាទព្រោះនេះជាតំណាងបាទញ៉ាលោតសំផ្លូវហ្នឹងគឺជាតំណាងបាទតំណាងនៃការបើកសោរបស់ខ្ញុំអញ្ចឹងណាបើខ្ញុំអត់យកក៏បានអត់ដាក់ក៏បាននេះតែឥឡូវខ្ញុំចុចអក្សរ A ណាបងប្អូនខ្ញុំចុចអក្សរ A តែមួយពឹកឯងហ្នឹងគេបងប្អូនឃើញទេចុចអក្សរ A តែមួយពឹកឯងលោតឆេះហើយឃើញទេបងប្អូនអញ្ជើញមើលបាទនេះទេបាទឥឡូវខ្ញុំចុចប្លុតវិញចាំមើលបាត់ទេនេះបនេះបងប្អូនហ្នឹងហើយប៉ុណ្ណឹងអេចុចសំឡូវវាជាប់សំផ្លូវដោយសារតែខ្ញុំបាក់សោហ្នឹងខ្ញុំចុចបិទសំផ្លូវបិទបិទសោវិញបាទបាត់អស់ហើយបងប្អូនឃើញទេអញ្ចឹងអឺនេះបងប្អូនអាចចង់បាននេះកំងបានណាហ្នឹងហើយព្រោះ04 05 09នេះក៏ដាក់បានដែរបាទដាក់បានទាំងអស់